បាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយនេះគឺជាឆ្នាំងបាយជប៉ុនដែលច្រើនមុខងារគឺយើងសម្រាប់ដាំបាយបបរងាស់ស៊ុបឬក៏ដាំបាយវត្តជាតិស្ករងាស់ដាំបាយដំណើបអីចឹងឆ្នាំងបាយនេះគឺវាខូចភាគច្រើនគឺវាដាច់ខ្សែ sensor គឺបានតែយើង start វាទៅបានតែ1នាទីឬក៏2នាទីវាលុតដាច់ភ្លើងហើយហើយភ្លើងតែផ្ដាច់ហើយយើងចុចអីចុចកតុងអីក៏អត់ស៊ីដែរហើយឆ្នាំងបាយមួយទៀតប្រភេទស្តៀងនឹងដែរគឺអញ្ចឹងដែរគឺវាលោត sensor ស្រេចទឺតទឺតអញ្ចឹងទៅឬក៏ផ្ដាច់ភ្លើងភ្លើងចុចអី MC អី MC លោតតែភ្លើងក្រហមក្រហមអញ្ចឹងហ្នឹងអាការៈវាខូចគឺវិធីជួសជុលរបស់វាគឺដាច់ខ្សែ sensor ក្របឆ្នាំងអញ្ចឹងដូចនេះអញ្ចឹងវាលោតផ្ដាច់ហើយអញ្ចឹងវាដាច់ខ្សែ sensor ហ្នឹងហើយយើងដោះវាមើលមុនគេគឺខ្សែ sensor ហ្នឹងភាគច្រើនគឺខូចខ្សែ sensor ដាច់ខ្សែ sensor ឬផ្នែកខ្សែ sensor អញ្ចឹងមើលអញ្ចឹងវិធីជួសជុលវាគឺដោះហ្នឹងមើលមុនគេភាគច្រើនគឺខូចអាហ្នឹងបាទអរគុណការគ្រប់លាបាទ។